ការវិសាស្ត្រដាមុនអ្នកទាំងអស់គ្នាបានរៀន design ណារៀន design យើងគូណាគូយើងអាចធ្វើជាខាងលើនេះគេហៅថាជាអីគូយើងជា menu bar មែនទេយើងអាចធ្វើ menu bar នៅក្នុង menu bar មាន menu item ណាហ្នឹងហើយបើយើងធ្វើ menu bar នៅក្នុង menu bar មាន menu item យើងអាចធ្វើបែបហ្នឹងបានណាយើងក៏អាចដាក់រូបភាពបានដែរក៏ប៉ុន្តែគូយើងសង្កេតមើលពេលដែលយើង preview វាដូចជាពេលដែលយើង design មែនទេបាទនេះគឺវាបាទពេលដែលយើង preview ដូចជាពេលដែលយើង design អញ្ចឹងមានន័យថា style interface វាហ្នឹងដូចគ្នាតែវាខុសគ្នាមួយពេលដែលយើង run ពេលយើងចេះ F6 ទៅអ្នកទាំងអស់គ្នាសង្កេតឃើញថាវារូបរាងវាខុសគ្នាទេរូបរាងវាដូចគ្នាទេមែនទេបាទបើយើងចង់ដឹងច្បាស់យើងទាញប៊ូតុងយើងម្នាក់មកបាទ preview គឺប៊ូតុងដូចគ្នាមែនទេតែឥឡូវយើងសារ៉ានសារមើលតើវាដូចគ្នាទេដូចគ្នាទេអត់ដូចទេមែនទេបាទនៅពេលនេះគឺខ្ញុំបង្រៀនពួកយើងឲ្យផ្សាយនេះគេហៅផ្សាយនេះចាប់ផ្សាយអានេះ Windows ផ្សាយតែយើងធ្វើរបៀបដែលមើលឃើញហ្នឹងឲ្យវាដូចគឺដែលយើង design ដែរក៏បានដែរហើយបើយើងចង់ស្រឡាញ់រូបរាងប៊ូតុងបែបហ្នឹងអាហ្នឹងមិនបញ្ហាទេណាហ្នឹងហើយប្រើចឹងទៅតែឥឡូវខ្ញុំនឹងឲ្យពួកយើងផ្លាស់ប្ដូរអ្វីដែលយើងមើលឃើញនេះឲ្យដូចទៅពេលដែលយើងរ៉ាំដែរតែយើងត្រូវធ្វើយ៉ាងម៉េចបាទយើងចូលទៅកាន់ source គឺយើងមើលណាយើងចូលទៅកាន់ source ហើយសូមស្វែងរក main method របស់វានៅក្នុង frame មួយចាំមិនត្រូវមាន method ណារក main method វាគឺច្រើនចេះនៅក្រោមនេះ main method public static void main ពួកយើងស្គាល់ហើយ main method មែនទេហ្នឹងហើយសូមសរសេរកូដនៅក្នុងនឹងតិចទេអត់ច្រើនទេស្វ័យបាទកន្លែងនេះខ្ញុំប្រើពាក្យថា try catch exercise នេះពួកយើងកំសួរថាអាហ្នឹងមានន័យថាម៉េចយើងនឹងរៀននៅ chapter ទី6ទី7ឯងយើងរៀននៅ try catch នេះណាហ្នឹងឥឡូវខ្ញុំសូមតែបញ្ជាក់ពួកយើងគាត់សូមតែប្រាប់សិនណាហ្នឹង try catch ចឹងទៅអ្វីដែលយើងសរសេរគឺតែមួយបន្ទាប់ទេនៅក្នុង try catch ហ្នឹងអ្នកទាំងអស់គ្នាត្រូវការដូរទម្រង់នៃការមើលឃើញហ្នឹងមែនទេឲ្យដូចជាទម្រង់ Windows អញ្ចឹងយើងប្រើ UIM សេ UIM ហើយសូមប្រើ control space ណាហ្នឹងហើយខ្ញុំប្រើ control space ណាកុំភ្លេចតែអត់ប្រើ control space ទេអត់ត្រូវទេណាហ្នឹងហើយប្រើ control space ទៅ dot set look and feel ណាហ្នឹងហើយយើងផ្លាស់ប្ដូរអាទម្រង់ដែលយើងមើលឃើញមើលឲ្យមានអារម្មណ៍នឹងបកបានហ្មងអាហ្នឹង set look and feel យើងវាច់ពាក្យថា new ណាហើយប្រើ KS new បាទសំទោស new ហើយប្រើ control space ណាប្រើ control space មកហើយវាយពាក្យថា Windows ណែប្រសិនណាបើយើងយក Windows Classic ពួកយើងស្គាល់style Classic នេះ Classic ជុំដោយWindows សេរីចាក់អញ្ចឹងណាហ្នឹងហើយហើយបើយើងយក Windows Look and Feel នេះអាហ្នឹងទម្រង់វាគឺដូចគ្នាបាទអញ្ចឹងអ្នកទាំងអស់នេះសរសេរទម្រង់តែប៉ុណ្្នឹងទេនោះបើសិនបើ Windows យើងស្ទាយអី run នៅស្ទាយហ្នឹងដែរតែយើង install អីមានអា program មួយចំនួន install ទៅឃើញប៊ូតុងយើងទៅជាពណ៌ខ្មៅទៅជាពណ៌ថ្នោតទៅជាពណ៌អី run ទៅឃើញដូចគ្នាហ្នឹងមានន័យថាវានឹងយកអា look and feel របស់ Windows យកមកប្រើតោះនេះយើងបាទសរសេរកូដតែប៉ុណ្្នឹងទេនៅក្នុង main method ពេលដែលអ្នកទាំងអស់គ្នាដំណើរការវានឹងយក look and feel របស់ Windows យកមកប្រើប្រាស់ខ្ញុំrunណាអ្នកទាំងអស់នេះសង្កេតឃើញទម្រង់នៃការមើលឃើញហ្នឹងគឺដូចគ្នានៅក្នុង Windows ណាហើយតែបើ Windows យើង install អាញ៉ាវ install អីគេចូលមានប៊ូតុងអីផ្សេងៗដែលហៅឈ្មោះស្អីទៀតអាស្អី print អត់អីគេ print ណាហ្នឹង install អាហ្នឹងទៅតែប៊ូតុងយើងទៅជារូបស្អីផ្សេងក៏ដូចគ្នាដែរតោះនេះយើងក៏ដូចគ្នាដែរវានឹងដូរតាមពីព្រោះយើងយកទម្រង់ look and feel របស់ Windows យកមកប្រើតោះនេះចឹងបាទនេះជារបៀបដូរ look and feel